បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនទាំងអស់គ្នាសូមចូលមកកាន់ Channel សមាគមកម្ពុជាដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បាទបើសិនជាបងប្អូនទាំងអស់គ្នាចង់សិក្សាពាក់ព័ន្ធនឹង YouTube សូមចូលមកកាន់ playlist របស់ Channel សមាគមកម្ពុជាបន្តមកទៀតសូមជ្រើសរើស playlist សម្រាប់បងប្អូនគ្នាពាក់ព័ន្ធនឹងការប្រើប្រាស់ទូរស័ព្ទដៃជាមួយនឹងការប្រើប្រាស់តាមរយៈ computer បាទអរគុណនេះគឺជាមេរៀនសម្រាប់បងប្អូនគ្នាដើម្បីសិក្សាពាក់ព័ន្ធនឹង YouTube បាទទោះបីជាមាន playlist ច្រើនតែខ្ញុំបានបំបែកហើយគឺ playlist ដាច់គ្នាបន្តមកទៀតនៅពេលឆាប់សម្រាប់2021ខាងមុខខ្ញុំនឹងបំបែក playlist បន្តទៀតសម្រាប់បងប្អូនគ្នាកាន់តែងាយស្រួលជាងមុនបាទរវាង basic lesson ជាមួយនឹងការរក view ការរកម៉ោងរបៀបម៉េចខ្ញុំនឹងបំបែកឲ្យបងប្អូនគ្នាងាយស្រួលដើម្បីសិក្សាទាំងអស់គ្នាតែម្ដងបាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញ4 channel សម្រាប់បងប្អូនគ្នាដែលទទួលបាន subscribe មកពីម្ចាស់ channel ហើយក៏ជា channel ល្អសម្រាប់បងប្អូនទាំងអស់គ្នាដែរបាទអញ្ចឹង channel ទី1ឈ្មោះថាសួងច័ន្ទនីបាទសួងច័ន្ទនីគឺជា channel មួយដែលបង្រៀនពាក់ព័ន្ធនឹងចំណេះដឹងទូទៅបាទពិសេសលោកគ្រូគឺជាលោកគ្រូផ្នែកជីវវិទ្យាថ្នាក់ទី12បាទផ្ដោតសំខាន់គឺជីវវិទ្យាហើយលោកគ្រូមាន playlist ច្រើនសម្រាប់បងប្អូននាសិស្សានុសិស្សសម្រាប់សិក្សាដូចជាប្រវត្តិសាស្ត្ររឿងនិទានក៏ដូចជាចំណេះដឹងផ្នែកជីវវិទ្យាតែម្ដងបាទអរគុណសង្ឃឹមថាបងប្អូននេះនឹងស្គាល់លោកគ្រូក៏ដូចជាក្រេបជញ្ជក់នៅហៅថាចំណេះដឹងផ្នែកជីវវិទ្យាផងដែរបងប្អូនគ្នាគឺមានវិញ្ញាសាមានលំហាត់មានមេរៀនសម្រាប់ថ្នាក់ទី12ផងដែរបាទជួយដល់សិស្សសានុសិស្សដើម្បីរៀនតាមប្រព័ន្ធអនឡាញផងដែរបាទអរគុណសម្រាប់ការចែករំលែករបស់លោកគ្រូបាទពាក់ព័ន្ធនឹងចម្រៀងបើសិនជាគ្រប់គោលការណ៍ចិត្តដល់គ្រប់ 4000 ម៉ោងអីហ្នឹងពេលខ្លះវាអាចប៉ះពាល់ដែរបើសិនជា channel នេះគឺ approve ហើយបាទ channel approve ហើយអញ្ចឹងគឺអត់មានផលប៉ះពាល់ទេដោយសារមូលហេតុដែលអត់ផលប៉ះពាល់មានថាចេះបាទគឺដោយសារចម្រៀងនេះក៏មិនសូវផ្ទុះឡើងប្រហែលដែរបងប្អូននេះបាទជាទូទៅកាលណាដែលយើងយកចម្រៀងគេមកផុសដែរមិនផ្ទុះបាទមិនផ្ទុះបឹងអញ្ចឹងទៅបាទអត់សូវមានផលប៉ះពាល់ដល់ channel យើងទេបងប្អូនគ្នាមិនសូវប៉ះពាល់ទេករណីលើកលែងបើសិនជាចម្រៀងនោះឬក៏វីដេអូនោះដែលយើងយករបស់គេមកហើយវាផ្ទុះខុសប្លែកធម្មតាពេលនោះហើយដែល channel បងប្អូនគ្នាមិនអាចទទួលបានការបើករលុយឬក៏នឹងអាចដាច់ពាណិជ្ជកម្មទៅវិញក៏ថាបានបាទចំណុចនេះត្រូវតែដឹងទាំងអស់គ្នាកាលណាដែលវីដេអូយើងយករបស់គេមកផុសហើយវាមិនផ្ទុះមិន rank គឺអត់អីទេបាទ approve ធម្មតាកាលណាដែលវីដេអូនោះវាចាប់ដើមរែងទៅចំពោះ channel ដែលមិនទាន់បាន monetize គឺមិន approve ទេហើយបើសិនជា channel នោះ approve ហើយបន្តមកទៀតយើងយកមកផុសបន្តទៅវាចាប់ដើមរែងទៅ YouTube នឹងចាប់ទៅជា review content បាទអរគុណបាទ you នឹងឆាប់វានឹងចាប់ទៅជា review content ករណីដែលយើងយកវីដេអូនោះមកប្រើប្រាស់ដោយមិនមានដាក់ credit ឬក៏វីដេអូនោះគេយកប្រើប្រាស់ច្រើន channel អញ្ចឹងគឺអាចមានផលប៉ះពាល់ដល់យើងមួយដែរបាទអរគុណជារួមទៅបើសិនជាបងប្អូនមិនចេះច្នៃប្រឌិតខ្ពស់ទេយើងកុំព្យាយាមយករបស់គេណាព្យាយាម original វីដេអូមិនមែនខ្ញុំថាសុទ្ធតែច្នៃនឹងសុទ្ធតែបរាជ័យទាំងអស់ទេបាទអត់ទេខ្ញុំអត់និយាយចឹងទេខ្ញុំផ្ដោតទៅលើអ្នកដែលមិនមានបទពិសោធន៍ក្នុងការកាត់តមិនមានបទពិសោធន៍ក្នុងការច្នៃប្រឌិតមិនមានបទពិសោធន៍ក្នុងការជោគជ័យជាមួយនឹងវីដេអូបែបហ្នឹងអញ្ចឹងយើងកុំយកមកអីល្អជាងអូខេលោកគ្រូបើសិនជាយកមកអញ្ចឹងមិនបានជោគជ័យនឹងគេបាទជោគជ័យនឹងគេដូចគ្នាបើសិនជាយើងបន្ថយអានោះអូខេប៉ុន្តែបើយើងបន្ថយទៅជោគជ័យអាហ្នឹងជោគជ័យប៉ុន្តែបន្ថយបើដាច់មកថាអាហ្នឹងក៏អត់មានអីត្រូវអន់ចិត្តដែរព្រោះយើងយករបស់គេអូខេបាទអរគុណអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel លោកគ្រូសួងច័ន្ទនីដើម្បីទទួលបាន subscribe ពីលោកគ្រូផងហើយទទួលបាននៅចំណេះដឹងផ្នែកជីវវិទ្យានិងចំណេះដឹងផ្នែកទូទៅផងដែរបាទ channel លោកគ្រូគឺទទួលបានមកវិថាហើយប៉ុន្តែគាត់ចង់ចែករំលែកនៅចំណេះដឹងជូនបងប្អូនសិស្សសានុសិស្សទាំងអស់គ្នាបាទអរគុណបាទ channel បន្ទាប់គឺឈ្មោះថា vlogger កុងគិនបាទ vlogger កុងគិនគឺជា channel មួយដែលទើប approve ថ្មីហ្នឹងហើយក៏ជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងភាពសប្បាយរីករាយដល់បងប្អូនទាំងអស់គ្នាបាទចែករំលែកនៅភាពសប្បាយក៏ដូចជាចែករំលែកនៅទីកន្លែងប្លែកស្អាតសម្រាប់បងប្អូនទាំងអស់គ្នាផងដែរបាទ channel King Kong vlogger ទើបតែទទួលបាន approve ទេហើយពាក់ព័ន្ធនឹង channel នេះខ្ញុំសូមចែករំលែកមួយពាក់ព័ន្ធនឹងឈ្មោះ channel របស់គាត់បាទពីមុនគឺឈ្មោះគាត់គឺកង់ King Blogger ឥឡូវនេះបែរជា Blogger King Kong ហើយជាសំណួរមួយសម្រាប់បងប្អូនគ្នាសួរថាតើបន្ទាប់ពី
approve ហើយតើយើងអាចដូរឈ្មោះបានដែរទេតើមានផលប៉ះពាល់អ្វីខ្លះបាទអញ្ចឹងចម្លើយសម្រាប់បងប្អូនគ្នាគឺឃើញហើយគឺ channel គាត់ពីមុនឈ្មោះថា King Kong Blogger ឥឡូវនេះចេញមក Blogger King Kong King បាទបញ្ជាចុះបញ្ជាឡើងវិញប៉ុន្តែសួរថាមានបញ្ហាដល់ channel អត់ dismonetize អត់បាទអត់អីទេបាទ channel គាត់ទៅតែ approve ថ្ងៃប្រហែលថ្ងៃមុនទេបាទបើតែថ្ងៃនេះគាត់បែរជាដូរឈ្មោះមកវិញអញ្ចឹងកាលណាយើងដូរឈ្មោះបែបនេះគឺមិនមានផលប៉ះពាល់ដល់ពាណិជ្ជកម្មទេប៉ុន្តែយើងប៉ះពាល់ដល់អ្នកតាមដានរបស់យើងពេលខ្លះគាត់អត់ស្គាល់គាត់ធ្លាប់តែចែកថា Kong King Blogger Kong King Blogger កលីក Kong King អញ្ចឹងអញ្ចឹងធ្វើឲ្យ audience យើងធ្លាក់ចុះណា view យើងធ្លាក់ចុះករណីខ្លះពេលដែលយើងដូរអញ្ចឹងហើយវាបែរទៅជា rank up មកវិញបាទវាមានពីរលក្ខខណ្ឌហ្នឹងទី1គឺធ្លាក់ view ទី2 view កើនឡើងជាងមុនបាទកន្លែងហ្នឹងគឺយើងគួរដឹងដែរពេលខ្លះយើងដូរឈ្មោះទៅហងស៊ុយល្អគឺផ្ទុះបឹងតែម្ដងបាទអរគុណអញ្ចឹងកុំភ្លេចចូលទៅកាន់ channel Blogger King Kong ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់គ្នាបាទ channel បន្ទាប់គឺឈ្មោះថា Sokha Media បាទ Sokha Media គឺជា channel មួយនៅប្រទេសកូរ៉េខាងត្បូងដែលជា channel មួយធ្វើអំពី original song ក៏ដូចជា cover song បាទអញ្ចឹងបងប្រុសគឺនៅប្រទេសកូរ៉េខាងត្បូងបងប្អូននេះអាចចូលទៅកាន់ channel គាត់ដើម្បីទទួលបាននៅ subscribe ពីទីតាំងកូរ៉េខាងត្បូងផងដែរបាទ pop up នៅបរទេសហើយណាមួយគឺស្គាល់នៅអ្នកហៅថាអ្នកនិពន្ធក៏ដូចអ្នកដឹកនាំក៏ដូចជាអ្នកសរសេរបទចម្រៀង original ការធ្វើភ្លេងបើសិនជាបងប្អូននេះចាប់អារម្មណ៍នៅការស្នាដៃរបស់គាត់បងប្អូននេះអាចតាក់ទងគាត់បានដើម្បីធ្វើភ្លេងដើម្បីយកមកផលិតនៅក្នុង YouTube ផងដែរបាទអរគុណអញ្ចឹងម្ចាស់ channel នឹង subscribe ឲ្យបងប្អូនអរគ្នាបាទ channel ចុងក្រោយគឺឈ្មោះថា Sinat Ho បាទ Sinat Ho គឺជា channel មួយនៅប្រទេសបារាំងបាទអឺរ៉ុបតែម្ដងលើកនេះអឺរ៉ុបអញ្ចឹងបងប្អូននេះអាចចូលទៅកាន់ channel លោកពូបានដើម្បីស្ដាប់នៅបទចម្រៀងមនោចេតនាទសវត្សរ៍60ទសវត្សរ៍70បាទលោកពូព្យាយាមនៅចែករំលែកនៅគេថាសំនៀងបាទសំនៀងមានទឹកដមសម្រាប់បងប្អូនគ្នាដូចជាលោកពូអ្នកមីងដែលចូលចិត្តបទបុរាណអញ្ចឹងអាចសំណូមពរលោកពូច្រៀងបានដើម្បីជាសម្ដាប់នៅពេលដែលយើងមុនគេឬក៏កំពុងតែគេងអីអាចស្ដាប់ទៅលងលួយបាទទឹកដមលោកពូគឺក្អួនកៅអៅដោយមិនមានភ្លេងទេបងប្អូននេះគឺច្រៀងដោយមិនមានភ្លេងបាទគឺសំឡេងស្ងួតតែម្ដងបាទស្ងួតនឹងថាអត់មានភ្លេងចូលទេតែមានទឹកដមហៅថាផ្អែមសម្រាប់បងប្អូនទាំងអស់គ្នាសម្ដាប់ផងដែរបាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូននេះទទួលបាន subscribe មកពីទាំង4 channel តែម្ដងហើយក៏ជា channel ល្អសម្រាប់បងប្អូនទាំងអស់គ្នាដែរគឺសុទ្ធតែ subscribe ច្រើនបាទល្អដល់ channel បងប្អូននេះព្យាយាមមើលឲ្យបាន3នាទី4នាទីឡើងចាំ click like comment ហើយ subscribe ទាំងអស់គ្នាបាទជូនពរជោគជ័យទាំងអស់គ្នានៅលើវិស័យ YouTube បាទអរគុណបាយបាយ